ក្រុមអ្នកស្រាវជ្រាវនិយាយថាពិភពលោកបានជួបប្រទះនឹងអាកាសធាតុក្តៅបំផុតមិនធ្លាប់មាននៅជិត10ឆ្នាំចុងក្រោយនេះនៅឆ្នាំ2022គឺជាឆ្នាំដែលក្តៅជាងគេបំផុតជាលើកទី5មិនធ្លាប់មាននៅលើភពផែនដីយើងនេះក្នុងចំណោមឆ្នាំណានាទាំងអស់ដែលគេធ្លាប់កត់ត្រាទុកនេះបតាមរបាយការណ៍របស់ទីភ្នាក់ងារអឺរ៉ុបសម្រាប់ការតាមដានការប្រែប្រួលអាកាសធាតុដែលបានចេញផ្សាយកាលពីថ្ងៃអង្គារសប្តាហ៍នេះកម្ដៅកើនឡើងខ្លាំងនេះគឺជាផ្នែកមួយនៃការប្រែប្រួលអាកាសធាតុនៅប្រមាណឆ្នាំចុងក្រោយនេះបន្ទាប់ពីមនុស្សនៅតែបន្តបញ្ចេញឧស្ម័នផ្ទះកញ្ចក់ជាច្រើនទៅក្នុងបរិយាកាសក្រុមការងារសារព័ត៌មាន Digital Came បានរិះគន់រឿងនេះដូចតទៅក្រុមអ្នកស្រាវជ្រាវរបស់អឺរ៉ុបដដែលបានរកឃើញទៀតថារលកកម្ដៅខ្លាំងកាលពីឆ្នាំ2022នៅតំបន់អឺរ៉ុបតំបន់អាស៊ីនិងសហរដ្ឋអាមេរិកគឺជាលទ្ធផលដែលបានមកពីការដុតឥន្ធនៈហ្វូស៊ីលនិងបញ្ចេញទៅក្នុងបរិយាកាសអររយៈពេលជាង1សតវត្សរ៍មកហើយទៅវាបានជួយជំរុញឲ្យមានកម្ដៅកើនឡើងខុសពីធម្មតាដូចនេះជាក់ស្ដែងទ្វីបអឺរ៉ុបបានជួបប្រទះរលកកម្ដៅដ៏សែនក្ដៅបំផុតរបស់ខ្លួនក្នុងប្រវត្តិសាស្ត្រដោយឡែកប្រទេសប៉ាគីស្ថានបានជួបប្រទះគ្រោះមហន្តរាយទឹកជំនន់បណ្ដាលមកពីការធ្លាក់ភ្លៀងខ្លាំងហើយកាលពីខែកុម្ភៈឆ្នាំមុនទៀតសោតទឹកកកនៅតំបន់អង់តាក់ទិចរលាយយ៉ាងច្រើនដោយនៅសល់ក្នុងកម្រិតទាបបំផុតមិនធ្លាប់មានក្នុងរយៈពេល44ឆ្នាំចុងក្រោយបើគេប្រៀបធៀបរូបថតដែលបានផ្ដិតតាមរយៈផ្កាយរណបភ្នាក់ងាររបស់សម្រាប់ការតាមដានការប្រែប្រួលអាកាសធាតុបានរកឃើញទៀតថាមិនត្រឹមតែកាលពីឆ្នាំ2022នោះទេប៉ុន្តែនៅ8ឆ្នាំមកនេះពិភពលោកបានជួបអាកាសធាតុក្តៅខ្លាំងមិនធ្លាប់មាននៅក្នុងកំណត់ត្រាកាលពីឆ្នាំ2016ជាឆ្នាំដែលចុះចំណាត់ថ្នាក់លេខ1ក្នុងនាមជាឆ្នាំដែលក្តៅខ្លាំងជាងគេបំផុតក្នុងពិភពលោកជាមួយនឹងអាកាសធាតុក្តៅខ្លាំងជារៀងរាល់ឆ្នាំភ្នាក់ងារអឺរ៉ុបសម្រាប់ការតាមដានការប្រែប្រួលអាកាសធាតុប្រមាណថាកម្ដៅផែនដីនឹងមិនចុះត្រជាក់មកវិញងាយៗឡើយហើយបើមានអាកាសធាតុចុះត្រជាក់មកវិញមែនវានឹងខ្លាយជាព្រឹត្តិការណ៍ដ៏កម្រទៅថ្ងៃអនាគតរបាយការណ៍របស់ទីភ្នាក់ងារអឺរ៉ុបបង្ហាញទៀតថានៅមួយទសវត្សរ៍ចុងក្រោយនេះសីតុណ្ហភាពជាមធ្យមនៅក្នុងពិភពលោកបានកើនឡើងប្រមាណ 1.14 អង្សាបើប្រៀបធៀបនឹងសម័យមុនមានការវិវត្តនៃឧស្សាហកម្មអង្គការសហប្រជាជាតិបានព្រមានឲ្យថាផែនដីរបស់យើងឡើងកម្ដៅត្រឹម 1.14 អង្សាសោះប៉ុន្តែផែនដីបានជួបគ្រោះមហន្តរាយធម្មជាតិបង្កការខូចខាតធ្ងន់ធ្ងរប៉ុណ្ណឹងទៅហើយចុះប្រសិនបើថ្ងៃអនាគតផែនដីនឹងឡើងកម្ដៅបន្ថែមលើនេះទៀតតើពិភពលោកត្រូវទៅជាយ៉ាងណានៅចំពោះមុខបញ្ហាចោទទាំងនេះទីភ្នាក់ងារអឺរ៉ុបនិងក្រុមការងារពាក់ព័ន្ធបានទាមទារឲ្យគេប្រញាប់ចាត់វិធានការជាបន្ទាន់ដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដើម្បីជួយបញ្ជៀសពិភពលោកពីគ្រោះមហន្តរាយធម្មជាតិកន្លងមកប្រទេសធំៗមានការជួបប្រជុំគ្នាជារឿយៗក្នុងការស្វែងរកដំណោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុនិងការកើនឡើងកម្ដៅភពផែនដីនេះប៉ុន្តែមកទល់ពេលនេះគេនៅមិនទាន់ឃើញមានដំណោះស្រាយអ្វីជាដុំកំភួននៅឡើយទេត្បិតថាប្រទេសមហាអំណាចធំៗនៅតែមានការខ្វែងគំនិតគ្នានិងជាប់រវល់នឹងការប្រជែងឥទ្ធិពលភូមិសាស្ត្រនយោបាយនិងផលប្រយោជន៍សេដ្ឋកិច្ច